ថ្មីកន្លងទៅនេះឯកឧត្តមម្ដុំស្នេហ៍ឯកសសិទ្ធិអគ្គនាយករងភស្តុភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃតំណាងឯកឧត្តមនាយឧត្តមស្នេហ៍ដុលគឿនអគ្គនាយកភស្តុភារនិងហិរញ្ញវត្ថុរួមដំណើរដោយលោកឧត្តមស្នេហ៍តូសានលុចប្រធាននាយកដ្ឋានស្ថាបនានិងមន្ត្រីជំនាញជាច្រើនរូបទៀតបានចុះពិនិត្យសំណង់ស្ពានបេតុងនិងលូប្រអប់នៅខេត្តព្រៃវែងលោកឧត្តមស្នេហ៍ត្រីម៉ៃសេរីអនុប្រធាននាយកដ្ឋានស្ថាបនាបានឲ្យដឹងថាសំណង់ទាំងនេះរួមមានស្ពានចំនួន5និងលូប្រអប់មួយស្ថិតនៅលើផ្លូវលេខ310ពីអ្នកលឿងត្រើយខាងកើតឆ្ពោះទៅព្រំដែនវៀតណាមដោយឆ្លងកាត់ស្រុកចំនួន2គឺស្រុកពីមរនិងស្រុកពីមជរសំណង់នេះទទួលសាងសង់ដោយអង្គភាពវិស្វកម្មនាយកដ្ឋានស្ថាបនានៃអគ្គនាយកដ្ឋានភស្តុភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃដោយប្រើប្រាស់ថវិកាជាតិលោកឧត្តមស្នេហ៍តូសានលុចនិងឯកឧត្តមម្ដុំស្នេហ៍ឯកសសិទ្ធិបានកោតសរសើរដល់អង្គភាពវិស្វកម្មនាយកដ្ឋានស្ថាបនាដែលបានខិតខំប្រឹងប្រែងប្រើអស់ពីសមត្ថភាពជំនាញគោរពតាមបទដ្ឋានបច្ចេកទេសធ្វើឲ្យសំណង់ទទួលបានទាំងសោភ័ណភាពនិងគុណភាពស្របតាមលក្ខណៈស្តង់ដារនៅបណ្ឌិតសភានគរបាលកម្ពុជាកាលពីពេលថ្មីកន្លងទៅនេះឯកឧត្តមម្ដុំស្នេហ៍ឯកសម៉ូលីនអនុប្រធានបណ្ឌិតសភានគរបាលកម្ពុជាបានអនុញ្ញាតឲ្យលោកឧត្តមស្នេហ៍ត្រីគីមយ៉ុងមីយ៉ងប្រធានបេសកកម្មផ្នែកច្បាប់នៃប៉ូលីសកូរ៉េចូលជួបពិភាក្សាការងារក្នុងឱកាសនោះលោកឧត្តមស្នេហ៍ត្រីគីមយ៉ុងមីយ៉ងបានជម្រាបជូនឯកឧត្តមឧត្តមស្នេហ៍ឯកអំពីគោលបំណងនៃបេសកកម្មគឺដើម្បីសិក្សាស្វែងយល់អំពីទូនីតិភារកិច្ចរបស់បណ្ឌិតសភានគរបាលកម្ពុជាជាកិច្ចឆ្លើយតបឯកឧត្តមឧត្តមស្នេហ៍ឯកសមូលីនបានជម្រាបអំពីទូនីតិភារកិច្ចរបស់បណ្ឌិតសភានគរបាលកម្ពុជាដែលមានទូនីតិយ៉ាងសំខាន់ក្នុងការសិក្សាស្រាវជ្រាវជីវប្រវត្តិនគរបាលជាតិកម្ពុជានិងជាអ្នកបណ្ដុះបណ្ដាលជំនាញឯកទេសដល់នគរបាលជាតិកម្ពុជាឲ្យមានវិជ្ជាជីវៈជំនាញពិតប្រាកដបន្ទាប់មកគណៈប្រតិភូក៏បានអញ្ជើញទស្សនានៅសមិទ្ធផលនានានៅក្នុងបណ្ឌិតសភានគរបាលកម្ពុជាមុននឹងបញ្ចប់ដំណើរទស្សនកិច្ចនៅនាយកដ្ឋានអង្គរៈព្រឹកថ្ងៃទី22ខែសីហាឆ្នាំ2011មានប្រពៃពិធីបើកវគ្គបណ្ដុះបណ្ដាលជំនាញប្រឆាំងភេរវកម្មក្រោមការអញ្ជើញចូលរួមរបស់ឯកឧត្តមឧត្តមស្នេហ៍ឯកថងលីមប្រធាននាយកដ្ឋានកណ្ដាលសន្តិសុខនិងលោក Alexander Kesero ជំនួយការពិសេសនិងជាលេខាទី1ស្ថានទូតសហព័ន្ធរុស្ស៊ីប្រចាំប្រជាណាចក្រកម្ពុជាក្នុងរបាយការណ៍របស់លោកឧត្តមស្នេហ៍ត្រីតែដួងសុផលបានឲ្យដឹងថាវគ្គបណ្ដុះបណ្ដាលនេះមានសិក្ខាកាមចំនួន52នាក់សិក្សា4សប្តាហ៍ក្នុងគោលបំណងដើម្បីបង្កើនសមត្ថភាពជំនាញដល់កងកម្លាំងនគរបាលជាតិផែនសន្តិសុខក្នុងការការពារស្ថិរភាពសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមជូនប្រជាពលរដ្ឋនិងប្រទេសជាតិក្នុងឱកាសនេះដែរលោក Alexander Kesero និងឯកឧត្តមឧត្តមស្នេហ៍ឯកថងលីមក៏បានក្រើនរំលឹកឲ្យសិក្ខាកាមយកចិត្តទុកដាក់ខិតខំសិក្សារៀនសូត្រគោរពវិន័យគោរពបទបញ្ជាផ្ទៃក្នុងរបស់សាលាពេលបញ្ចប់វគ្គវិលទៅកាន់អង្គភាពវិញយកចំណេះដឹងដែលទទួលបាននេះទៅផ្សារភ្ជាប់នឹងការអនុវត្តជាក់ស្ដែងឲ្យទទួលបានជោគជ័យកាលពីថ្ងៃទី16ខែសីហាឆ្នាំ2011នៅឃុំសំបុកស្រុកចិត្តបុរីខេត្តក្រចេះមានការបើកវេទិកាសាធារណៈជួបជាមួយប្រជាពលរដ្ឋដែលដឹកនាំដោយលោកគីសារ៉ាអភិបាលរងខេត្តលោកឧត្តមស្នេហ៍ត្រីជួងសៀងហៈស្នងការនគរបាលខេត្តនិងជាអនុប្រធានអចិន្ត្រៃយ៍លេខាធិការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងលោកសួនញ៉ាអភិបាលស្រុកចិត្តបុរីព្រមទាំងមានកងកម្លាំងប្រដាប់អាវុធមន្ត្រីអាជ្ញាធរឃុំនិងប្រជាពលរដ្ឋចូលរួមប្រមាណ300នាក់លោកឧត្តមស្នេហ៍ត្រីជួងសៀងហៈបានគូបញ្ជាក់ថាការងារនេះវាទាមទារឲ្យមានការចូលរួមពីគ្រប់ស្ថាប័នពាក់ព័ន្ធជាពិសេសគឺប្រជាពលរដ្ឋពីព្រោះរាល់បញ្ហាដែលកើតមានឡើងគឺវាផ្ដើមចេញពីបុគ្គលម្នាក់ឬ2នាក់នៅក្នុងគ្រួសារនិងសហគមន៍លោកស្នងការក៏បានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋឲ្យមានការទទួលខុសត្រូវចំពោះកូនចៅក្នុងការអប់រំឲ្យប្រព្រឹត្តតែអំពើល្អដើម្បីចូលរួមចំណែកក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលវាពាក់ព័ន្ធទៅនឹងលក្ខណៈសម្បត្តិទាំង5យ៉ាងគឺគ្មានសកម្មភាពលួចឆក់ប្លន់គ្រប់ប្រភេទគ្មានការផលិតចែកចាយនិងការប្រើប្រាស់គ្រឿងញៀនខុសច្បាប់
គ្មានអំពើអនាចារគ្មានការជួញដូរស្ត្រីនិងកុមារអំពើហិង្សាក្នុងគ្រួសារគ្មានក្មេងទំនើងនិងគ្មានការលេងល្បែងស៊ីសងការប្រើប្រាស់អាវុធនិងប្រព្រឹត្តបទល្មើសខុសច្បាប់គ្រប់ប្រភេទលោកគីសារ៉ាអភិបាលរងខេត្តបានមានប្រសាសន៍ផងដែរថាគោលនយោបាយភូមិឃុំមានសុវត្ថិភាពគឺជាគោលនយោបាយថ្មីមួយសម្រាប់ឲ្យសមត្ថកិច្ចនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់អនុវត្តបន្តកសាងនិងពង្រឹងសេចក្តីសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានភូមិឃុំសង្កាត់គ្រប់ទីកន្លែងគ្រប់ពេលវេលាដើម្បីលុបបំបាត់រាល់បទល្មើសគ្រប់ប្រភេទនៅភូមិឃុំសង្កាត់ទូទាំងខេត្តបង្កលក្ខណៈដល់ដំណើរការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងដើម្បីចូលរួមចំណែកកាត់បន្ថយភាពក្រីក្រស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឈ្លាសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមនាយឧត្តមសេនីយ៍ដុលគឿនអគ្គនាយកនៃអគ្គនាយកដ្ឋានភស្តុភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃកាលពីព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2011លោកវរៈសេនីយ៍ឯកយុហុងអនុប្រធាននាយកដ្ឋានភស្តុភារនិងសម្ភារៈបច្ចេកទេសបាននាំយកសម្ភារៈមួយចំនួនដែលជារបបប្រចាំឆ្នាំរបស់កងកម្លាំងនគរបាលជាតិទៅប្រគល់ជូនលោកវរៈសេនីយ៍ឯកប៊ូសារិនស្នងការរងនគរបាលខេត្តបៃលិនសម្ភារៈដែលប្រគល់ជូនស្នងការដ្ឋាននគរបាលខេត្តបៃលិនរួមមានឯកសណ្ឋាននគរបាលជាតិ186កំប្លែខោអាវស៊ីវិល34កំប្លែអាវយឺត840អាវខោខ្លី294ខោអាវភ្លៀង147អាវមួក414សាក់414គូសញ្ញារាជសី440ខ្សែក្រវ៉ាត់446ស៊ីងក589គូអង្រឹង136ស្បែកជើង90គូនិងរបបបន្ទាប់បន្សំសរុបចំនួន93មុខជាមួយគ្នានេះដែរនៅព្រឹកថ្ងៃដដែលលោកវរៈសេនីយ៍ឯកយុហុងក៏បាននាំយកសម្ភារៈដែលជារបបកំណត់របស់កងកម្លាំងនគរបាលជាតិទៅប្រគល់ជូនលោកឧត្តមសេនីយ៍ត្រីសរុនចន្ទធីស្នងការនគរបាលខេត្តពោធិ៍សាត់លោកវរៈសេនីយ៍ឯកយុហុងក៏បានផ្ដាំផ្ញើដល់ស្នងការដ្ឋាននគរបាលខេត្តបៃលិននិងខេត្តពោធិ៍សាត់ថាសម្ភារៈដែលប្រគល់ជូនទាំងអស់នេះត្រូវធ្វើយ៉ាងណាបែងចែកឲ្យដល់ដៃមន្ត្រីនគរបាលគ្រប់រូបស្លៀកពាក់និងប្រើប្រាស់ដើម្បីបម្រើការងារនៅក្នុងអង្គភាពសមជាកងកម្លាំងនគរបាលជាតិដែលមានភារកិច្ចការពារសន្តិសុខជូនប្រជាពលរដ្ឋអនុវត្តតាមផែនការណែនាំរបស់លោកឧត្តមនាយត្រីជួងសៀងហាក់ស្នងការនគរបាលខេត្តកោះចេះថ្មីនេះកម្លាំងការិយាល័យចរាចរណ៍ផ្លូវគោកដឹកនាំដោយលោកវរៈសេនីយ៍ឯកហនពូចស្នងការរងទទួលបន្ទុកការិយាល័យកណ្ដាលស្ដាប់ធ្នាប់បានចុះធ្វើការត្រួតពិនិត្យនិងរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ទៅលើអ្នកបើកបរយានយន្តនៅលើដងផ្លូវក្នុងទីរួមខេត្តនិងចំណតរថយន្តធ្វើយ៉ាងណាសម្ដៅកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងធ្វើឲ្យស្ដាប់ធ្នាប់សាធារណៈនៅក្នុងខេត្តកោះចេះកាន់តែមានភាពល្អប្រសើរតាមសេចក្តីរាយការណ៍របស់លោកវរៈសេនីយ៍ឯកហនពូចបានឲ្យដឹងថាក្នុងកិច្ចប្រតិបត្តិការត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកតាមគោលដៅនានាក្នុងខេត្តអំឡុងខែសីហាឆ្នាំ2011នេះកម្លាំងការិយាល័យជំនាញបានធ្វើការអប់រំផាកពិន័យទៅលើម៉ូតូនិងអ្នកបើកបរមិនពាក់មួកសុវត្ថិភាពគ្មានកញ្ចក់មើលក្រោយចំនួន1014ករណីត្រួតពិនិត្យធ្វើការអប់រំនិងពិន័យទៅលើអ្នកបើកបរយានយន្តដែលមិនគោរពច្បាប់ចរាចរណ៍បានចំនួន303គ្រឿងជាមួយនោះដែរកម្លាំងសមត្ថកិច្ចចម្រុះបានធ្វើការត្រួតពិនិត្យរថយន្តចំនួន341គ្រឿងទៀតក្នុងនោះអ្នកបើកបររថយន្ត13នាក់បានបើកបរហួសសុពលភាពរថយន្ត77គ្រឿងគ្មានលិខិតធ្វើអាជីវកម្មរថយន្ត6គ្រឿងផ្ទុកទំនិញលើសចំណុះកំណត់និងរថយន្ត16គ្រឿងទៀតគ្មានផ្លាកលេខរាល់ករណីល្មើសនិងខុសច្បាប់ខាងលើសមត្ថកិច្ចនគរបាលបានណែនាំអប់រំនិងឲ្យម្ចាស់យានយន្តទាំងនោះទំនាក់ទំនងបំពេញបែបបទឲ្យបានត្រឹមត្រូវដែលច្បាប់ចរាចរណ៍ផ្លូវគោកបានកំណត់លោកវរៈសេនីយ៍ឯកហនពូចក៏បានអំពាវនាវនិងសំណូមពរឲ្យប្រជាពលរដ្ឋអ្នកប្រើប្រាស់ផ្លូវត្រូវខ្លាចច្បាប់ចរាចរណ៍គោរពច្បាប់ចរាចរណ៍ជាជាងខ្លាចសមត្ថកិច្ចនគរបាល